ឃើញប្រអប់ច្បាស់ជាស្គាល់ហើយតែម៉ាមីគិតថាចង់ដូរកៅអៅតោះមកបើកទាំងអស់គ្នាគ្រាន់តែបើកមកឃើញម្ចាស់ brand នេះអូយចង់លំស្អាតម៉េះស្អាតខ្លាំងណាស់ផលិតផលកូនខ្មែរធ្វើបានស្អាតខ្លាំងតទៀតណាឮថាគេទាញអាគៀននេះអូយចង់និយាយថាបើពីអត់ដឹងមែនតើមកដឹងថាបើកកន្លែងណាតែនៅពេលដែលរកទៅមកបើកឃើញមិនដឹងថាគួរឲ្យខ្មាស់ខ្លួនឯងខ្លះនេះដល់ពេលបើកមែនតើគេទាញចាមកហើយមានស្អីខ្លះចេះបើកទៀតអូហើយគេមានមកថតមកថតគេ1 2 3 4ទី1បើកមកគឺឃើញកាតាឡុកចូលដល់ទី2បើកមកគឺឃើញផលិតផលសាប៊ូកក់សក់មានគ្រីមបន្ទន់សក់ហើយនិង scrub គ្រាន់តែឃើញសាប៊ូនឹងទៅដល់អីចង់កក់សក់ទី3គ្រាន់តែឃើញកសែងយើងដឹងហើយកក់សក់ហើយរុំហើយជូតសក់ឲ្យស្ងួតទី4គឺក្រាស់ចង់សិតសក់ក៏ឲ្យគេត្រូវសិតសក់ហើយតែនៅក្នុងហ្នឹងគឺមាននេះទាំងអស់នេះអ្នកដឹងអីណាអត់ដឹងទេចាស់ brand ជួយប្រាប់ផងតោងវិញមានអាត់កំបាំងអីតទៀតបតោងហ្នឹងគឺបើកមកមានកញ្ចក់តែអត់ដឹងថាក្នុងនេះគេប្រើអីគេទៀតទេអញ្ចឹងនៅក្នុងប្រអប់អាត់កំបាំងគេហ្នឹងណាបើកមកគឺមានសាប៊ូកក់សក់សាប៊ូនេះអាមួយនេះដែលធ្វើឲ្យយើងនាំនេះគិតលឺ travel គិតទៅដល់មហូបសម្រាប់បាមីឃើញផលិតផលហ្នឹងគឺថាឡើងវ៉ាវហ្មង premium ស្អាតហើយលយ។